ផងមានជីវិត ចាំមួយមួយ អស់ហើយគាត់ថាឲ្យទៅផ្ទះរត់ទៅផ្ទះទៅរត់ទៅមកបងបងអើយសម្រាប់ខ្ញុំសេកទៅប៉ុនបងផងណា បាទបាទ អាពិសេស ផ្ដាំយកខ្សែកឲ្យប្រពន្ធបងហើយប្រាប់គាត់ផងបងពាក់លីហើ